លោក Zelensky ជំរុញឲ្យចិនចូលរួមក្នុងកិច្ចប្រជុំកំពូលស្តីពីសន្តិភាពអ៊ុយក្រែននៅប្រទេសស្វីសប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានជំរុញឲ្យចិននិងបណ្ដាប្រទេស Global South ទាំងអស់ចូលរួមក្នុងកិច្ចប្រជុំកំពូលស្តីពីសន្តិភាពដែលក្រុងនឹងរៀបចំឡើងនៅក្នុងប្រទេសស្វីសនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP រដ្ឋាភិបាលស្វីសបានប្រកាសរួចហើយថាខ្លួននឹងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលស្តីពីសន្តិភាពអ៊ុយក្រែននៅពាក្យកណ្ដាលខែមិថុនាខាងមុខប៉ុន្តែបានបញ្ជាក់ថារុស្ស៊ីនឹងមិនមានវត្តមានចូលរួមនោះទេម្យ៉ាងវិញទៀតគេក៏មិនទាន់ច្បាស់នោះដែរថាចិននឹងចូលរួមឬក៏អត់ដោយកន្លងមកប៉េកាំងបាននិយាយថាមានកិច្ចការច្រើនត្រូវដោះស្រាយជាមុនសិនមុននឹងរៀបចំកិច្ចប្រជុំកំពូលហើយភាគីពាក់ព័ន្ធទាំងឡាយក្នុងនោះរួមមានទាំងរុស្ស៊ីគួរតែមានវត្តមានចូលរួមដែរជុំវិញបញ្ហានេះដែរក្នុងបទសម្ភាសន៍ជាមួយទីភ្នាក់ងារសារព័ត៌មាន AFP កាលពីថ្ងៃសុក្រទី17ខែឧសភាលោក Zelensky បានគូបញ្ជាក់ដូចនេះថាមេដឹកនាំចិនជឿថាប្រសិនបរុស្ស៊ីចាញ់សង្គ្រាមនោះវាគឺមានជ័យជំនះសម្រាប់សហរដ្ឋអាមេរិកជាជ័យជំនះសម្រាប់លោកខាងលិចហើយពួកគេចង់ស្វែងរកតុល្យភាពមួយរវាងភាគីទាំងពីរចិននិងលោកខាងលិចដូច្នេះហើយទើបខ្ញុំចង់ឃើញចិនចូលរួមក្នុងកិច្ចប្រជុំកំពូលស្តីពីសន្តិភាពគូបញ្ជាក់ថាការថាទីបាយរបស់លោក Zelensky ធ្វើឡើងចំពេលប្រធានាធិបតីលោក Vladimir Putin ធ្វើទស្សនកិច្ចក្នុងប្រទេសចិនជាទីដែលលោកនិងលោកប្រធានអ្នកប្រដ័យស៊ីជីនពីងបានអះអាងថាទំនាក់ទំនងរវាងប្រទេសទាំងពីរមិនត្រឹមតែបំរើចំពោះផលប្រយោជន៍មូលដ្ឋាននៃប្រទេសទាំងពីរប៉ុណ្ណោះទេប៉ុន្តែក៏ចូលរួមចំណែកចំពោះសន្តិភាពពិភពលោកផងដែរប្រជាមិត្តជាទីមេត្រីសហរដ្ឋអាមេរិកប្រកាសដាក់ទណ្ឌកម្មជំវិញការដឹកជញ្ជូនអាវុធរវាងកូរ៉េខាងជើងរុស្ស៊ីសហរដ្ឋអាមេរិកបានដាក់ចេញនូវទណ្ឌកម្មលើបុគ្គលរុស្ស៊ី2រូបនិងក្រុមហ៊ុនរុស្ស៊ីចំនួន3សម្រាប់ការជួយសម្របសម្រួលដល់សកម្មភាពដឹកជញ្ជូនអាវុធរវាងរុស្ស៊ីកូរ៉េខាងជើងរួមទាំងមីស៊ីលប៉ាលីស្ទិកសម្រាប់ប្រើប្រាស់ក្នុងសង្គ្រាមអ៊ុយក្រែននេះបើយើងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី17ខែឧសភាឆ្នាំ2024បុគ្គលនិងក្រុមហ៊ុនទៀងប្រមាណខាងលើបានព្យាយាមកិច្ចពីការដាក់ទណ្ឌកម្មដោយប្រើឈ្មោះក្រុមហ៊ុនជំនួសមកក្នុងការដឹកជញ្ជូនសម្ភារៈយោធាដើម្បីគ្រប់គ្រងដល់សង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែននៅពេលទណ្ឌកម្មត្រូវបានដាក់ចេញនឹងរួមមានការបង្កក់ទ្រព្យសម្បត្តិនិងផលប្រយោជន៍របស់ក្រុមហ៊ុនទាំងនោះដែលមាននៅសហរដ្ឋអាមេរិកទាំងអស់លោក Brian Nelson អនុរដ្ឋលេខាក្រសួងហិរញ្ញវត្ថុទទួលបន្ទុកកិច្ចការភារវកម្មនិងចារកម្មហិរញ្ញវត្ថុបានឲ្យដឹងថាសកម្មភាពថ្ងៃនេះឆ្លុះបញ្ចាំងពីការបដិញ្ញាចិត្តរបស់យើងក្នុងការរំខានដល់កិច្ចការសហប្រតិបត្តិការយោធារបស់កូរ៉េខាងជើងកាន់តែស៊ីជម្រៅជាមួយរុស្ស៊ីលោក Nelson បន្ថែមថាសហរដ្ឋអាមេរិកនឹងបន្តចាត់វិធានការសកម្មភាពចំពោះអ្នកដែលចង់សម្របសម្រួលការដឹកជញ្ជូនអាវុធនិងសម្ភារៈផ្សេងទៀតដើម្បីអាចបំរើសង្គ្រាមរបស់រុស្ស៊ីគូបញ្ជាក់ថានេះគឺជាការដាក់ទណ្ឌកម្មថ្មីចុងក្រោយរបស់ក្រសួងហិរញ្ញវត្ថុអាមេរិកដើម្បីបង្អាក់ដំណើរការនិងលាតត្រដាងនៅការផ្ទេរអាវុធរវាងប្រទេសទាំងពីរប្រជាមិត្តជាទីមេត្រីតទៅទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រៃលោមានពាក្យពេចន៍លឹះលោះខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា